ឯកឧត្តមសន្តិបណ្ឌិតច័ន្ទអៀនរដ្ឋលេខាធិការក្រសួងមហាផ្ទៃក្រោយទទួលដំណឹងតាមរយៈលោកមេឃុំបាបោងប្រជាពលរដ្ឋ3គ្រួសារមានជំងឺពិការភាពនិងចាស់ជរាគ្មានទីពឹងទើបនៅព្រឹកថ្ងៃទី10ឧសភា2025ដោយសេចក្តីអាណិតអាសូរមេត្តាករុណាឯកឧត្តមសន្តិបណ្ឌិតក៏បានចាត់លោកឡៅមេងហួតចុះសាកសួរសុខទុក្ខនិងពំនាំយកនៅសម្ភារៈគ្រឿងឧបភោគបរិភោគថវិកាមួយចំនួនទៅជូនដល់គ្រួសារទាំង3ដែលជួបការលំបាកខ្វះខាតភ្លាមៗស្ថិតនៅភូមិពន្លៃឃុំបាបោងស្រុកពីមរខេត្តព្រៃវែងគ្រួសារទី1អ្នកមីងវ៉ាន់សំអល់អាយុ54ឆ្នាំមានជំងឺវះកាត់ពោះវៀនធំសម្រាប់នៅកន្ទិលប្តីជាកម្មករលីសែងបានព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹកទទួលបានការឧបត្ថម្ភអង្គរ 3B មី3កេសមីដុំ1កេសទឹកដោះគោ1កេសទឹកត្រី1យួរប៊ីចេង6កញ្ចប់អាវយឺត2និងថវិកា1លានរៀលគ្រួសារទី2លោកតាសេងគីអាយុ79ឆ្នាំនិងលោកយាយវ៉ាហួយអាយុ75ឆ្នាំគាត់ពិការភាពហើយមានជំងឺប្រចាំកាយទទួលបានការឧបត្ថម្ភថវិកាចំនួន$100គ្រួសារទី3លោកយាយឌីពៅអាយុ82ឆ្នាំចាស់ជរាគ្មានទីពឹងអង្គរ25គីឡូមី1កេសប៊ីចេង2កញ្ចប់ថវិកា100000រៀលសរុបថវិកាដែលបានជួយបងប្អូនប្រជាពលរដ្ឋទាំង3គ្រួសារចំនួន1,50,000រៀលឯកឧត្តមសន្តិបណ្ឌិតច័ន្ទអៀនតែងតែបង្ហាញនូវភាពស្មោះត្រង់និងស្ម័គ្រចិត្តនៅក្នុងការជួយសង្គ្រោះបញ្ហារបស់ប្រជាជនឯកឧត្តមមិនមែនត្រឹមតែជាមន្ត្រីជាន់ខ្ពស់នៃរដ្ឋបាលទេប៉ុន្តែជាម្ចាស់ចិត្តបុណ្យដែលមិនដែលបដិសេធពេលដែលបងប្អូនប្រជាពលរដ្ឋមានការខ្វះខាតឬក៏ប្រទះជួបបញ្ហារស់នៅការជួយរបស់ឯកឧត្តមគឺមិនមែនជាសកម្មភាពដែលកើតឡើងតែពេលខ្លះទេប៉ុន្តែជាកិច្ចការដែលបានបន្តធ្វើជាប្រចាំដោយក្តីស្រឡាញ់ចំពោះជាតិប្រជាជននិងសុភមង្គលសង្គមជួយសាងសង់គ្រប់វិស័យដូចជាអប់រំសុខាភិបាលសាធារណៈប្រើប្រាស់និងការបង្កើតឱកាសការងារគឺជាភស្តុតាងនៃការខិតខំប្រឹងប្រែងដោយមិននឹកនាល្បិចផ្លូវនយោបាយឬផលចំណេញផ្ទាល់ខ្លួនដូច្នេះប្រជាពលរដ្ឋគ្រប់រូបមានការស្រឡាញ់គោរពនិងគួរបានទទួលនូវការបន្តជួយប្រកបដោយសុចរិតភាពពីសំណាក់ឯកឧត្តមដោយដែលគាត់បានធ្វើជានិច្ចកន្លងមក